ព្រះសង្ឃមួយអង្គទទួលស្គាល់ការពិតថានៅក្នុងទីអារាមតែងតែមានការលាយឡំគ្នារវាងពុទ្ធសាសនានិងព្រហ្មញ្ញសាសនាបងប្អូនប្រកាសជាបានជ្រាបហើយមិនថាតែនៅទីអារាមទេសូម្បីតែនៅកម្មវិធីតូចធំនានាជាច្រើនក៏តែងតែមានការលាយឡំគ្នាយ៉ាងច្រើនរវាងពុទ្ធសាសនានិងព្រហ្មញ្ញសាសនាផងដែរបើយើងនិយាយអំពីព្រហ្មញ្ញសាសនានឹងក៏ដូចជាព្រាហ្មណ៍សាសនានៅក្នុងទីអារាមមានចំនួនច្រើនមានដូចជាការគោរព ការបែបបន់នឹងក៏ដូចជាការអុជធូបសុំលោកតាអ្នកតានឹងក៏ដូចជានៅក្រោមដើមពោធិ៍ឬក៏ដើមជ្រៃរហូតដល់មានការគោរពប្រតិបត្តិនិងមានព្រះចេតិយជាដើមក៏ពាក់ព័ន្ធជាមួយនឹងព្រាហ្មណ៍និងព្រហ្មញ្ញសាសនាដែរនៅក្នុងនោះផងដែរបើយើងធ្វើបន់ហើយមិនអោយប្រាថ្នាតើអោយធ្វើបន់ធ្វើអ្វីពីព្រោះថាប្រជាពលរដ្ឋជាច្រើននៅក្នុងប្រទេសកម្ពុជាដែលកាន់ពុទ្ធសាសនា ភាគច្រើនលោកនៅពេលធ្វើហើយលោកតែងតែប្រាថ្នាហើយលោកមិនដែរប្រាថ្នាចង់ចូលទៅនិព្វានឬក៏ខ្លាចទៅជាព្រះស្អាមន្ត្រីឬក៏ចង់ខ្លាចទៅជាទេវតាអារុក្ខអារក្ខអ្នកតាឯទេសំខាន់សុំតែឲ្យសេចក្តីសុខសេចក្តីចម្រើននិងរកស៊ីទទួលទានមានបាននិងមិនត្រឹមតែប៉ុណ្ណោះប្រាថ្នានោះគឺសំខាន់បំផុតសូមតែឲ្យអ្វីដែលទានលោកបានធ្វើទៅគឺអាចជូនទៅដល់បុព្វការីជន ដែលលោកបានលាចាកលោកនេះទៅបែកកែរំលាយឋានមិនដឹងថាលោកទៅចាប់បដិសន្ធិនៅទីណាមិនដឹងថាលោកកើតជាមនុស្សទេវតាឬក៏ជាអវ័យនោះទេដូច្នេះហើយនេះគឺជាការចង់បានយ៉ាងពិតប្រាកដរបស់ប្រជាជនយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងការលើកឡើងទាំងនេះយើងក៏ស្ដាប់ទៅនឹងធរណីការរបស់ព្រះសង្ឃមួយអង្គដែលព្រះអង្គក៏ទទួលស្គាល់រឿងនេះថា នៅក្នុងព្រះពុទ្ធសាសនាក៏លាយឡំនឹងព្រហ្មញ្ញនិងព្រាហ្មណ៍ដែរដោយមានដូចជាការស្រោចទឹកនិងមានដូចជាព្រះសង្ឃមួយចំនួននឹងក៏ចេះមើលជំងឺទៅតាមបែបព្រាហ្មណ៍ដែរតែហេតុអ្វីក៏យើងនៅតែបន្តដោយសារតែនេះគឺបន្សល់ទុកតាំងពីដូនតាខ្មែរបើយើងនិយាយអំពីព្រាហ្មណ៍វិញសូម្បីតែសម័យព្រះលោកនឹងក៏បានដើរជាមួយនឹងព្រាហ្មណ៍ដែរហើយនៅក្នុងចំណុចសំខាន់មួយចំនួនក៏ព្រះនឹងក៏បានចេះ វិទ្យមົນនឹងគាថាពីព្រាហ្មណ៍មួយចំនួនដែរនៅក្នុងនោះដូចជាការចេះទួទាយនិងការដឹងរឿងរ៉ាវជាមុនហើយសំបីតែព្រះពុទ្ធក៏លោកប្រាថ្នាដែរគឺទម្រាំនឹងប្រាថ្នាការទៅជាព្រះពុទ្ធព្រះអង្គបានចំណាយពេលវេលារាប់សែនកាប់និងរាប់សែនជាតិទម្រាំនឹងបានក្លាយទៅជាព្រះពុទ្ធនេះគឺសុទ្ធតែជាការប្រាថ្នា ហើយបើប្រជាពលរដ្ឋបរិស័ទទៅធ្វើបុណ្យមិនអោយប្រាថ្នាសួរថាពលរដ្ឋនិងបរិស័ទលោកទៅទេយ៉ាងណាមិញដូច្នេះយើងមកស្ដាប់ធរណីការរបស់ព្រះអង្គទាំងអស់គ្នាមុននឹងឈានទៅដល់នៃការវិនិច្ឆ័យតែព្រះអង្គគឺបានមានធរណីការនៅក្នុងព្រះធម៌ទេសនារបស់ព្រះអង្គជាមួយនឹងបឋជជននិងជំនឿវាជារឿងពិតដែលកើតមានឡើងនៅក្នុងសង្គមបច្ចុប្បន្ននេះ ឲ្យគេដោះគ្រោះអីឲ្យអត់ដែលមានតែរោគគ្រូរមកអីលោកម្ដាយសោះ
sắp ở thay bút lúc chư nhà đồng chư buôn pram chư nam đọc chư nam bây giờ đó chư ram rai khoang bê tơ bê tơ bê tơ nất mơ mà nâng thả râu cây bình nất mơ mà nâng thả râu cây nhà đồng đã thả nam của đạm trâu nơi chư chân chê ta chư ta là hô chân tâu nè đòn chân vì ọt tỏ lại thả râu bê tơ chia xa kì mơ mà khơi nháy thương mây tới nhà đồng thương mây tới nhóm rô hào thế lư là bây thờ lục rù nơi cái lấy nó bị bật cài ná mà tới tờ rô lộn mơ xanh mít bà xoan dưỡng tờ thoai cung bà xoa tới nhìn ổng thoai cung ai chú dân côn xa hơn thoai cung cừu hay bà xoa cái cừu với liệp bịa xoa nhận tờ hay bà xoan lộn tờ thoai cung được đại sử bia bà xoa nó kì bọt tờ gọi lộn quýnh rồi bọt tờ gọi lộn quýnh hay đó là bê chân tới thờ trâu đưa khóc thờ khóc thế bần ta hẹt ấy bàn chì lộn tờ phớ tập hay nhìn ổng hay quay slap hay bần dây trọng bên tên tư bà xong bây giờ thơm á bà chư đọc cho nam ấy mơ mà chí á nó nhớ bà mơ mà chí á lưu kì là bây thơm miên cừu chí á à là cua tờ mà thơ nhận nó à là bà nhận dông này nó mà thơm á bánh này nó mày tờ đấy này nó mất này nó mà con trả ơi mơ mà chí á là đi miên cừu à miên bà xong tâm phọc cho anh bị nông màu á lưu thật là bây giờ mà còn là bàn tí chí á mà tờ mất xa là bò mất lại chí á tờ mà thơ nhận nó nó phải khai ngọp á nhận nó chẳng mang trẻ xe mà xong bốt bóng sát lô đài trâu phây cùng riêng hời rồi mê dục nông chỉ tì bừng khla dục prey chỉ tì bừng khla dục bà liên dục bà chết đây chỉ tì bừng khla tì bừng bạc đắng bà sẽ mang sang bút bông ra xa lại nè bông mê chìa bà đẹp bà tiên nó mà rùi chạ tục lại bông quơ là đại chồng rùi chạ tục có mấy tì bừng nữ ទី7មានពុទ្ធំសរណង្គឆាមិទី7បពុទ្ធំមានសរណង្គឆាមិទី7បធោសង្ឃំសរណង្គឆាមិទី7បសង្ឃកបីសិក្សាឲ្យយល់អំពីអរិយសច្ចៈធម៌4មានទុក្ខសច្ចៈមានសមុទយសច្ចៈមាននិរោធសច្ចៈនិងមានមគ្គសច្ចៈណាហើយជាពិសេសគឺមគ្គអង្គ8នៅតែម្ដងណាក្នុងនោះសង្ខេបមកយើងអាចនិយាយថាសិលសមាធិបញ្ញាអីចឹងដែលយើងធ្វើរាល់ថ្ងៃហ្នឹងអានោះធ្វើជាមគ្គរុចៈទុកបាទ ណាបន្តែបើទោះបីជាយ៉ាងហ្នឹងក៏ដោយណាញាតិញោមយើងរស់នៅអត់ផុតអំពីជំនឿដែលវាមិនមែនជាប្រតិទេរុចៈទុកនឹងរួចផុតអត់បានណាញាតិញោមរស់នៅជាមួយនឹងផ្សារជាប់ជំនឿណាញាតិញោមទាំងអស់គ្នានេះដែលស្ដាប់ធម៌រាល់ថ្ងៃហ្នឹងសួរថាអាយរត់ចេញពីជំនឿបែបនឹងបានទេនៅតែធ្វើរាល់ថ្ងៃហ្នឹងដូចការកូនម្ដងម្ដងមែនទេ7 ហើយធ្វើនំសោមធ្វើអីហ្នឹងវាមិត្តរូបហ្នឹងសំដៅទៅលើស្អីរៀបអាពាហ៍ពិពាហ៍ហ្នឹងដើម្បីឲ្យកូនហ្នឹងមានសេរីសួស្តីតាំងពីមើលហៅមើលថ្ងៃខែមើលខែឆ្នាំមើលអីអូខ្ទេខ្ទីឲ្យហៅណាល្បីអាចមើលបានអាហ្នឹងក៏មិនដល់ដើម្បីអីដើម្បីឲ្យបានសេចក្តីសុខប៉ុន្តែវាត្រូវនឹងបដិបត្តិរបស់ព្រះពុទ្ធទេត្រូវអត់អត់ត្រូវទេអញ្ចឹងរាល់ថ្ងៃហ្នឹងឥឡូវពុទ្ធបរិស័ទណាដែលមិនធ្វើអញ្ចឹង ឥឡូវយើងយកណាដែលធ្វើអញ្ចឹងឥឡូវនេះត្រូវមកបបិលបបិលរងវត្តទៀតមិនអញ្ចឹងណាបវត្តនឹងត្រូវបបិលបបិលទៀតណាវត្តណាមានពេលយើងខែកឋិនបបិលបបិលពេលខែកឋិនហ្នឹងបបិលជុំវិញបងត្រៃចីវរហ្នឹងទៀតតោះអញ្ចឹងអាហ្នឹងជាជំនឿខ្វះហេតុផលហើយសួរថារត់ផុតទេរត់អត់ផុតទេពីព្រោះហេតុអីពីព្រោះយើងជាបុត្រជនបើទោះបីជាយើងជាកល្យាណបុត្រជនជាបុត្រជនល្អក៏ដោយប៉ុន្តែនៅក្នុងចិត្តរបស់យើងហ្នឹងវាគ្របដណ្ដប់ទៅ
tổ sát nâng mô mô hạ hay để thông những cái cư bộ hạ nâng tâm đồng mà đi này lộn bà đã xua thật thơ mạch tư mà ní cư chư thả ra đề ca rộ bọ bà ông xâm đánh nơ bà thoa tê xin à đám bây phần dôn nhiệt nhô mà dôn bà bọn chủ môi nâng ca can nơ bà mạnh xa xin à cư miên tăng phì dù dươn hà mọc hai dương màn ách cắt đách bàn tê xôm bây tay nơ khôn ca mì thi mừng cô ca rộ bọ lục sàn sử chia có miên bà mạnh xa xin à đài nếu không cam vị trí mình cố gắng bao lục sàn sử chia mình khát nâng miên nôm ăn xóm nôm côm và nôm ăn xóm nâng kê xâm đau từ lỡ ấy cứ từ lỡ lưng bè ý xô và nôm côm nâng kê xâm đau từ lỡ ấy cứ kê xâm đau từ lỡ dô ni bà bó bà niêng ở mẹ nếu không nụ phong này có nơi miên đường tràn tràn xinh xinh chỉ tràn tiên bàn tay dương mình chọn bộ bọt ôi miên phiếp quen chứ ngay đám bây ở hô hai tập bài lốt nổ tê dương xông cắt khlay khlay đảm bây tốt bê với lựa bóng phá ôn tàn đàn bẩn tỏ. Đối chân nó bỏ ra miên đi miên bẩn năng. Đảm bây tổ tố bàn ở bỏ ra miên thơm mây bằng thêm tiết xôm subscribe nâng like.